ោយពីធ្វើដំណើរតាមកប៉ាល់អរិយាពេលប្រមាណជិត1ខែស្លុតសនិងសាហារូបកោផ្សេងទៀតបានមកដល់ប្រទេសបារាំងនៅក្នុងអំឡុងខែកញ្ញាឆ្នាំ1949ស្លុតសបានស្នាក់នៅបរិញ្ញាសិទ្ធមួយក្នុងក្រុងប៉ារីដែលគេហៅជាភាសាបារាំងថា Cité Universitaire de Paris នៅក្នុងអំឡុងពេលនោះលទ្ធិកុម្មុយនីស្តកំពុងតែមានប្រជាប្រិយភាពយ៉ាងខ្លាំងនៅប្រទេសបារាំងបកកុម្មុយនីស្តបារាំងគឺជាបកកុម្មុយនីស្តធំជាងគេបង្អស់នៅអឺរ៉ុបខាងលិចក៏ប៉ុន្តែភ្លាមៗនោះស្លុតសនៅមិនទាន់ចាប់អារម្មណ៍នឹងរឿងនយោបាយខ្លាំងក្លានៅឡើយទេនៅក្នុងអំឡុងវិសមការរដូវក្តៅឆ្នាំ1950ស្លុតសនិងនិស្សិតខ្មែរ17នាក់ផ្សេងទៀតបានស្ម័គ្រចិត្តចូលរួមក្នុងកងយុវជនដើម្បីទៅធ្វើការនៅប្រទេសយូហ្គោស្លាវីដែលជាប្រទេសកុម្មុយនីស្តស្ថិតនៅអឺរ៉ុបខាងកើតយូហ្គោស្លាវីដែលបានផ្ដាច់សម្ព័ន្ធភាពជាមួយនឹងសហភាពសូវៀតកាលពីឆ្នាំ1948គឺជាប្រទេសឯកោដែលប្លុកកុម្មុយនីស្តរបស់សូវៀតក៏មិនរាប់រងប្លុកសេរីលោកខាងលិចក៏មិនរាប់រងស្ថិតក្នុងភាពឯកោព្រមទាំងប្រឈមមុខនឹងការគំរាមកំហែងពីសំណាក់សហភាពសូវៀតរបស់ស្តាលីនបែបនោះប្រធានតំណាងយូហ្គោស្លាវីគឺលោកទីតូបានប្រមូលគៀងគរប្រជាជនឲ្យមកធ្វើការក្នុងការដ្ឋានសំណង់ធំៗដើម្បីកសាងប្រទេសយោងតាមលោក David Chandler ប្រហែលជាមកពីស្លុតសមើលឃើញពីគំរូរបស់ប្រទេសយូហ្គោស្លាវីបែបនោះហើយបានជានៅពេលដែលគាត់កាន់អំណាចគាត់បានបង្ខំឲ្យប្រជាជនកម្ពុជាធ្វើការក្នុងការដ្ឋានធំៗដូចជាលើកទំនប់ជីប្រឡាយនិងការដ្ឋានសំណង់ផ្សេងៗទៀតក៏ប៉ុន្តែស្លុតសខ្លួនឯងនៅក្នុងបទសម្ភាសន៍ជាមួយនឹងលោក Netheyer បានណែនាំថារបៀបដឹកនាំរបស់គាត់មិនបានចម្លងចេញពីប្រទេសណាមួយជាលក្ខណៈនោះទេក៏ប៉ុន្តែវាជាគំរូចម្រោះពីគ្រប់កន្លែងដូច្នេះមិនមែនជាកូភីមកគេទេគឺថាលើកទឹកព្រះវាមិនណាទេថាណាយើងចាំទៅសោះមកឃើញចឹងវាគឺថាដូច្នេះសំណួរលោកថាស្អីដែលនាំឲ្យខ្ញុំរៀនគំរូរៀនអីណាវាចម្រោះក្រោយពេលត្រឡប់ពីប្រទេសយូហ្គោស្លាវីមកប៉ារីវិញស្លុតសបានចាប់ផ្ដើមសោះអង្គើយនឹងការរៀនសូត្រនៅសាលាហើយបែរមកចាប់អារម្មណ៍នឹងរឿងនយោបាយវិញសូម្បីតែស្លុតសខ្លួនឯងក៏បានអះអាងដែរថានៅពេលនៅប្រទេសបារាំងគាត់រៀនឲ្យបានត្រឹមតែជាប់មធ្យមភាគដើម្បីកុំឲ្យគេផ្ដាច់អាហារឧបករណ៍តែប៉ុណ្ណោះចំណែកឯពេលភាគច្រើនផ្សេងទៀតគាត់ចំណាយទៅលើការអានសៀវភៅដែលតាក់ទងទៅនឹងរឿងនយោបាយឬតាក់ទងទៅនឹងបដិវត្តន៍នៅប្រទេសបារាំងជាដើមពេលនោះវាមានចលនានៅស្រុកបារាំងនៅអឺរ៉ុបកុយសង្គ្រាមលោកលើកទី2លោកដឹងហើយដូច្នោះមួយផ្នែកខ្ញុំរៀនយកទៅបួសមួយផ្នែកទៀតខ្ញុំដើរមើលសភើមើលសភើទីមួយមាត់ទន្លេសែនអត់ពីលោកសភើចាស់ចាស់អតិថិដូចជា La Grande Révolution Française ម្យ៉ាងទៀតនៅពេលនោះស្លុតសបានស្គាល់ជួនមុំនឹងគេមិនសាក់ដែលបានមករៀននៅប្រទេសបារាំងតាំងពីឆ្នាំ1946យោងតាមលោក David Chandler និស្សិតទាំងពីររូបនេះបានចេះឥទ្ធិពលយ៉ាងច្រើនលើផ្នត់គំនិតបែបជាតិនិយមនិងបែបកុម្មុយនីស្តរបស់ស្លុតសជួនមុំគឺជាសិស្សដ៏ឆ្នើមមួយរូបខាងផ្នែកវិទ្យាសាស្ត្រហើយបានចូលជាសមាជិកបកកុម្មុយនីស្តបារាំងនៅឆ្នាំ1951ចំណែកលោកគេមាត់សាក់វិញក៏ជាសិស្សដ៏ឆ្នើមម្នាក់ដែរក៏ប៉ុន្តែខាងអក្សរសាស្ត្រលោកគេមាត់សាក់គឺជាមនុស្សស្រឡាញ់ចូលចិត្តគំនិតនយោបាយបែបឆ្វេងនិយមក៏ប៉ុន្តែគាត់មិនមែនជាជនកុម្មុយនីស្តនោះទេទោះជាយ៉ាងនេះក៏ដោយនៅក្នុងបទសម្ភាសន៍ជាច្រើនជាពិសេសបទសម្ភាសន៍ជាមួយនឹងវិទ្យុអេស៊ីសេរីលោកគេមកសាក់ខ្លួនលោកផ្ទាល់បានណាស់អាងថាគំនិតនយោបាយមួយចំនួនរបស់ស្លុតសគឺទទួលឥទ្ធិពលពីលោកស្លុតសបានស្គាល់លោកគេមកសាក់តាមរយៈអៀងសេរីដែលបានមកដល់ទីក្រុងប៉ារីនៅចុងឆ្នាំ1950គឺនៅពេលដែលអៀងសេរីបានទៅសុំឲ្យគេមកសាក់ជួយរកជួលបន្ទប់មួយឲ្យស្លុតសគេមកសាក់ក៏បានជួយស្លុតសឲ្យរកបានបន្ទប់ជួលមួយនៅទៅមកផ្ទះរបស់គាត់នៅផ្លូវលើទលីយេនៅក្នុងសង្កាត់ទី15ក្នុងក្រុងប៉ារីក្រោយមកស្លុតសបានចូលរួមនៅក្នុងការប្រជុំរបស់ក្រុមនិស្សិតកុម្មុយនីស្តដែលតែងតែរៀបចំធ្វើនៅក្នុងផ្ទះរបស់លោកគេមិនសាក់ដើម្បីរៀនសូត្រពីទ្រឹស្ដីកុម្មុយនីស្តក្រុមនេះមានឈ្មោះថាក្រុមម៉ាក់ស៊ីសត្រូវបានបង្កើតឡើងនៅដើមឆ្នាំ1951តាមគំនិតផ្ដួចផ្ដើមរបស់អៀងសេរីនិងរ៉ាត់សមឿនអ្នកចូលរួមនៅក្នុងការប្រជុំនេះភាគច្រើនដូចជាសៀងអានយុនសឿនមៃម៉ាន់ហ៊ូយុនជួនមុំនិងតូចភឿនសុទ្ធសឹងតែជាសមាជិកបកកុម្មុយនីស្តបារាំងអ្នកខ្លះទៀតដូចជាលោកគេមាត់សាក់ជាដើមមិនមែនជាសមាជិកបកកុម្មុយនីស្តនោះទេស្លុតសវិញក៏នៅមិនទាន់ចូលក្នុងបកកុម្មុយនីស្តបារាំងដែរនៅពេលនោះពួកគេចូលរួមនៅក្នុងការប្រជុំនេះក្នុងនាមត្រឹមតែជាមិត្តភក្តិប៉ុណ្ណោះយោងតាមលោកគេមាត់សាក់ដែលជាម្ចាស់ផ្ទះស្លុតសមិនសូវដែលបានចូលរួមនៅក្នុងការប្រជុំនេះទៀងទាត់ប្រមាណនោះទេនៅក្នុងការប្រជុំនេះទៀតសោតស្លុតសក៏មិនមានបញ្ចេញគំនិតអ្វីដែលនាំឲ្យគេចាប់អារម្មណ៍នោះដែរThank you.
ៅចន្លោះឆ្នាំ1950ដល់ឆ្នាំ1952ការប្រជុំមុខដាក់គ្នារវាងសម្ដេចនរោត្តមសីហនុនិងគណៈបកប្រជាធិបតេយ្យបានកើតមានឡើងកាន់តែខ្លាំងឡើងខ្លាំងឡើងនៅឆ្នាំ1950អ៊ីវកាប្រធានគណៈបកប្រជាធិបតេយ្យត្រូវបានគេលោកធ្វើឃាតអិសរាជជនមួយរូបរបស់គណៈបកប្រជាធិបតេយ្យគឺសឺនអុកថាញ់ដែលបារាំងបានដោះលែងពីប្រទេសបារាំងឲ្យមកកម្ពុជាវិញនៅចុងឆ្នាំ1951បានរត់ទៅបង្កើតចលនាតស៊ូមួយក្នុងព្រៃស្ថិតនៅក្នុងខេត្តសៀមរាបនៅខែមីនាឆ្នាំ1952នៅខែមិថុនាឆ្នាំដដែលនោះសម្ដេចនរោត្តមសីហនុបានសម្រេចរំលាយរដ្ឋាភិបាលនិងសភាជាតិដែលគ្រប់គ្រងដោយគណៈបកប្រជាធិបតេយ្យនិស្សិតខ្មែរមួយចំនួនដែលកំពុងរៀននៅប្រទេសបារាំងបានសរសេរអត្ថបទចុះផ្សាយក្នុងទស្សនាវដ្តីមួយឈ្មោះខេមរៈនិស្សិតរីគុណសេចក្តីសម្ដេចរបស់សម្ដេចនរោត្តមសីហនុក្នុងការរំលាយសភានេះស្លុតសដោយប្រើឈ្មោះសង្កាត់ថាខ្មែរដើមក៏បានសរសេរអត្ថបទមួយរីគុណរបបជានិយមយ៉ាងខ្លាំងដែរលោកគីមិនសាក់វិញបានសរសេរសម្បត្តិចំហមួយច្បាប់ក្នុងនាមខេមរៈនិស្សិតផ្ញើថ្វាយនឹងរីគុណសម្ដេចនរោត្តមសីហនុនៅខែសីហារាជរដ្ឋាភិបាលកម្ពុជាក៏បានសម្រេចកាត់ផ្តាច់អាហារូបករណ៍និស្សិតដែលកំពុងរៀននៅប្រទេសបារាំងក្នុងនោះក៏មានអាហារូបករណ៍របស់ស្លុតសម្នាក់ដែរក្រោយពីអាហារូបករណ៍ត្រូវបានកាត់ផ្តាច់និស្សិតមួយចំនួនដូចជាអៀងសេរីហ៊ូយុននិងសុនសិនជាដើមបានសម្រេចបន្តការសិក្សានៅក្នុងប្រទេសបារាំងតទៅទៀតផ្ទុយទៅវិញនិស្សិតមួយចំនួនទៀតដូចជាស្លុតសយុនស៊ឺនិងរ៉ាត់សឺមឿនជាដើមបានសម្រេចចិត្តឈប់រៀនហើយវិលត្រឡប់ទៅប្រទេសកម្ពុជាវិញដើម្បីតស៊ូប្រឆាំងនឹងអាណានិគមបារាំងក៏ប៉ុន្តែក្នុងបទសម្ភាសជាមួយនឹងវិទ្យុអាស៊ីសេរីលោកគេមិនសាបានអាងថាការដែលស្លុតសសម្រេចចិត្តវិលត្រឡប់ទៅកាន់ប្រទេសកម្ពុជាវិញនៅពេលនោះពីព្រោះមានជាប់ពាក់ព័ន្ធនឹងបញ្ហាផ្ទាល់ខ្លួនច្រើនជាងបញ្ហានយោបាយចូលតាមស្រឡាញ់ស្រីម្នាក់រូបល្អអីចឹងហើយដល់មកស្រុកប្រាំងទៅគនិចិត្តនេះនៅតែជាប់និតទៅនាងនឹងជាដំណាំពីចូលថាគេឲ្យត្រឡប់ទៅវិញគាត់នឹងចេញឈ្មោះមុនគេព្រៀងនឹងដើម្បីប្រាថ្នាធ្វើម៉េចទៅបានជួបសង្សារគាត់នឹងទោះជាយ៉ាងណាក្រោយពីអាហារូបករណ៍ត្រូវបានកាត់ផ្ដាច់ស្លុតសមិនបានត្រឡប់ទៅវិញព្រៀងព្រៀងទេក៏ប៉ុន្តែបានបន្តរស់នៅប្រទេសបារាំងរយៈពេល5ខែទើបចេញដំណើរទៅប្រទេសកម្ពុជាយោងតាមលោក David Chandler គឺក្នុងអំឡុងពេលនោះឯងដែលស្លុតសបានចូលជាសមាជិកបកកុម្មុយនីស្តបារាំងក៏ប៉ុន្តែមិនមានអ្នកណាម្នាក់ដឹងច្បាស់ថាតើស្លុតសចូលបកកុម្មុយនីស្តបារាំងនៅថ្ងៃណាខែណាឲ្យបានពិតប្រាកដនោះទេអ្នកណាជាអ្នកឧទ្ទិសនាមស្លុតសឲ្យចូលបកក៏មិនមានអ្នកណាដឹងច្បាស់ដែរក៏ប៉ុន្តែគេសង្ស័យថាអ្នកឧទ្ទិសនាមគឺជួនមុំដែលបានចូលបកកុម្មុយនីស្តបារាំងមួយឆ្នាំមុនស្លុតសនៅថ្ងៃទី15ខែធ្នូឆ្នាំ1952ស្លុតសបានឡើងកប៉ាល់ចាក់ចេញពីប្រទេសបារាំងឆ្ពោះទៅកាន់ប្រទេសកម្ពុជាវិញក្រោយពីបានចំណាយពេលអស់រយៈពេលជាង3ឆ្នាំនៅប្រទេសបារាំងស្លុតសបានវិលត្រឡប់ទៅប្រទេសកម្ពុជាវិញដែរទៅទេដោយគ្មានសញ្ញាបត្រអ្វីសូម្បីតែមួយសញ្ញាក្រៅតែពីគំនិតកុម្មុយនីស្តនិយមមកដល់ប្រទេសកម្ពុជាស្លុតសបានប្រឡូកចូលក្នុងជីវិតនយោបាយភ្លាមដោយមិនមានប្រកបវិជ្ជាជីវៈអ្វីនោះទេស្លុតសបានតាក់ទងជាមួយនឹងផាំវ៉ាន់បាតំណាងបកកុម្មុយនីស្តឥណ្ឌូចិនដើម្បីសុំចូលជាសមាជិកបកដោយសារតែស្លុតសជាសមាជិកបកកុម្មុយនីស្តបារាំងស្រាប់បកកុម្មុយនីស្តឥណ្ឌូចិនក៏បានទទួលស្លុតសឲ្យចូលបកនៅខែសីហាឆ្នាំ1953ស្លុតសនឹងមិត្តភក្តិ2នាក់ទៀតដែលមកពីប្រទេសបារាំងដូចគ្នាគឺរ៉ាត់សឺមឿននិងយុនសឿនក៏បានចូលរួមនៅក្នុងចលនាតស៊ូខ្មែរដែលស្ថិតនៅប៉ែកខាងកើតប្រទេសកម្ពុជាជាប់នឹងព្រំដែនវៀតណាមក្រុមនេះគឺជាសាខាដែលបានបំបែកចេញពីបកកុម្មុយនីស្តឥណ្ឌូចិនកាលពីឆ្នាំ1951ហើយស្ថិតក្រោមការគ្រប់គ្រងរបស់ពួកវៀតមិញហើយនោះហើយបានជាគេហៅថាពួកខ្មែរវៀតមិញប៉ែនសវណ្ណដែលទទួលបញ្ជាឲ្យទៅទទួលស្លុតសបានរំលឹកដូចនេះថាខ្ញុំបានជួបគាត់មុនដំបូងហើយខ្ញុំអត់ស្គាល់ពលពលទេគាត់ឈ្មោះស្លុតសនៅថ្ងៃ5ខែទី10ឆ្នាំ1953នៅភូមិទៀកនារដីទឹះថៃខាងស្នាក់លើក៏ឲ្យខ្ញុំនាំថាស្លុតសហ្នឹងជូនចេញគាត់ពីនារដីទឹះមកក៏បុគ្គលឲ្យគេពិការមកគេមកទទួលទៅបុគ្គលឲ្យលោកតាទូសមុទ្រនៅក្នុងចលនាតស៊ូនេះស្លុតសបានធ្វើការក្រោមបញ្ជាផ្ទាល់របស់ទូសមុទ្រដែលពេលនោះជាអនុប្រធានបកប្រជាជនបដិវត្តន៍ខ្មែរនៅពេលនោះសហការីដ៏ជិតស្និទ្ធរបស់ស្លុតសគឺសុកធួហៅវ៉ុនវេតដែលក្រោយមកបានក្លាយទៅជាឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចក្រោមរបបកម្ពុជាប្រជាធិបតេយ្យនៅក្រោយសន្និសីទក្រុងហ្សឺណែវឆ្នាំ1954ដែលមានចែងអំពីការហាមឃាត់មិនឲ្យមានចលនាតស៊ូប្រដាប់អាវុធនៅលើទឹកដីកម្ពុជាស្លុតសនិងវ៉ុនវេតក៏បានចេញពីព្រៃធ្វើដំណើរចូលមកក្នុងទីក្រុងភ្នំពេញនៅពេលនោះពួកកុម្មុយនីស្តខ្មែរបានបង្កើតគណៈបកមួយដោយដាក់ឈ្មោះថាបកប្រជាជនដើម្បីចូលរួមក្នុងការបោះឆ្នោតជាតិដែលនឹងរៀបចំធ្វើនៅឆ្នាំ1955ស្លុតសដែលពេលនោះបានប្រើឈ្មោះសង្កាត់ថាប៉ុលត្រូវបានបកកុម្មុយនីស្តកម្ពុជាចាត់តាំងឲ្យធ្វើការតវ៉ាជាប្រចាំជាមួយនឹងគណៈបកប្រជាធិបតេយ្យព្រោះក្នុងចំណោមថ្នាក់ដឹកនាំគណៈបកប្រជាធិបតេយ្យមានមនុស្សមួយចំនួនដូចជាលោកកេងមិនសាក់និងជួនមុំជាដើមដែលស្លុតសធ្លាប់បានស្គាល់យ៉ាងជិតស្និទ្ធកាលពីនៅប្រទេសបារាំង
ក៏ប៉ុន្តែបកប្រជាជនរបស់ពួកកុម្មុយនីស្តបានទទួលបរាជ័យនៅក្នុងការបោះឆ្នោតជាតិនៅឆ្នាំ1955ដោយរកមិនបានសូម្បីតែមួយសំឡេងនៅក្នុងសភាជាតិស្លុតសក៏ថិតនៅក្នុងភាពតែតោលមិនមានការងារធ្វើអ្វីឲ្យប្រកបពជាគឺនៅពេលនោះហើយដែលស្លុតសចាប់ដើមចាប់យកអាជីពជាគ្រូបង្រៀន